ធ្លាប់ភ្លួងធ្លាប់ស្គាល់ធ្លាប់ធ្វើសង្គ្រាមហើយក្នុងថ្លុកឈាមដេកតាមព្រៃភ្នំរបបប៉ុលពតជីជន់លុតដំរងទុកជារុនធ្លាក់រុនដៅជ្រោះឆ្នាំ77ថ្ងៃ20មិថុនាខ្ញុំភៀងអាត្មាចេញទៅសង្គ្រោះលាប្រពន្ធកូនស្ងួននៅក្នុងពោះត្រូវស្លាប់ឬរស់មិនដឹងយ៉ាងណារូបបងត្រូវឃ្លាតព្រោះជាទឹកដីកុំស្រណោះប្តីណាកាងជីវ៉ាដំណក់ទឹកភ្នែកច្រែចុកអង្ក្រាមិនដឹងពេលណាបងវិលវិញឡើយជាប់គុកស្រុកគេគ្មានទេក្តីសុខអើយគ្រុនចាញ់រៀនរុកទុកអត់ក៏ត្រាយទឹកដោះម៉ែថ្លៃជួយកូនបានស្បាយអូកម្ពុជាអើយត្រួតជីវិតខ្ញុំថ្ងៃ20មិថុនាឆ្នាំ1977គឺជាថ្ងៃប្រវត្តិសាស្ត្រជាការចាប់ដើមយកជីវិតធ្វើជាដើមទុនសងព្រៀងគ្រោះថ្នាក់ដើម្បីបុព្វហេតុជាតិមាតុភូមិរបស់មេបញ្ជាការសម្រេចរូបបងត្រូវឃ្លាតព្រោះជាទឹកដីស្រណោះប្តីណាកាងជីវ៉ាដំណក់ទឹកភ្នែកច្រែចុកអង្ក្រាមិនដឹងពេលណាបងវិលវិញឡើយជាប់គុកស្រុកគេគ្មានទេក្តីសុខណាយគ្រុនចាញ់រៀនរុកទុកអត់ក៏ត្រាយ
ទឹកដោះម៉ែថ្លៃជួយកូនបានសบายអោកម្ពុជាអើយត្រួតជីវិតខ្ញុំ